ក្រុមទី2ដើរកាស់ផ្ទះប្រជាពលរដ្ឋពេញពេលយប់លួចម៉ូតូត្រូវចាប់ខ្លួនបាទចា៎នៅថ្ងៃទី23ខែសីហាឆ្នាំ2018នៅវេលាម៉ោង5នាទីប៉ុស្តិ៍រដ្ឋបាលភ្នំពេញថ្មីបានធ្វើការឃាត់ខ្លួនជនសង្ស័យចំនួន1នាក់ករណីលួចបានស្ថានទម្ងន់ទោសដោយកាស់ទម្លុះទម្លាយទ្វារផ្ទះយកម៉ូតូនៅចំណុចក្នុងផ្ទះលេខ 62B ផ្លូវបេតុងភូមិពងពាយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខបង្កឡើងដោយជនសង្ស័យមួយក្រុមជនសង្ស័យចំនួនម្នាក់មានឈ្មោះម៉ៃហេងវណ្ណាភេទប្រុសអាយុ32ឆ្នាំជនជាតិខ្មែរមុខរបរមិនពិតប្រាកដស្នាក់នៅផ្ទះសង់ថ្មីផ្លូវបេតុងភូមិរោងចក្រសង្កាត់គោកឃ្លោកខណ្ឌសែនសុខគោកឃ្លៀងអីគោកឃ្លៀងបាទគោកឃ្លៀងចា៎ខណ្ឌសែនសុខមានសារធាតុញៀនជនរងគ្រោះមានចំនួន4នាក់រួមមាន1ឈ្មោះមុតមាសភេទប្រុសអាយុ25ឆ្នាំជនជាតិខ្មែរមុខរបរនិស្សិតស្នាក់នៅផ្ទះលេខ 62B ផ្លូវបេតុងភូមិពងពាយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខទី2ឈ្មោះច័ន្ទឆរាភេទប្រុសអាយុ32ឆ្នាំជនជាតិខ្មែរមានមុខរបរជានិស្សិតស្នាក់នៅអាស័យដ្ឋានដូចគ្នាទី3ឈ្មោះមីធីភេទប្រុសអាយុ28ឆ្នាំជនជាតិខ្មែរមុខរបរនិស្សិតស្នាក់នៅអាស័យដ្ឋានដូចគ្នានិងទី4ឈ្មោះថាវស៊ីសុធារីភេទស្រីអាយុ32ឆ្នាំជនជាតិខ្មែរមានមុខរបរលក់ដូរនៅចំណុចកាត់ហេតស្នាក់នៅផ្ទះលេខ 62B ផ្លូវបេតុងភូមិពងពាយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខសម្ភារៈបាត់បង់មានម៉ូតូចំនួន2គ្រឿងម៉ូតូម៉ាក C125 ពណ៌ខ្មៅផលិតឆ្នាំ2014ពាក់ស្លាកលេខភ្នំពេញ PCC6033ម៉ូតូម៉ាកសង់សេរីចាស់ពណ៌ខ្មៅផលិតឆ្នាំ2014ពាក់ស្លាកលេខកម្ពូត2055សម្ភារៈសំណល់ទុកម៉ូតូចំនួន2គ្រឿងបន្សល់ទុកម៉ូតូចំនួន2គ្រឿងម៉ូតូម៉ាក Zoomer X ពណ៌ប្រផេះផលិតឆ្នាំ2016ពាក់ស្លាកលេខភ្នំពេញ 1DH4725 ម៉ូតូម៉ាក C125 ពណ៌ខ្មៅផលិតឆ្នាំ2008ពាក់ស្លាកលេខកណ្ដាល 1K9918 មុនពេលកើតហេតុកាលពីយប់ថ្ងៃទី22ជនរងគ្រោះខាងលើបានទុកម៉ូតូរបស់ខ្លួននៅក្នុងផ្ទះចំណុចកើតហេតុខាងលើរួមរួចបាននាំគ្នាចូលគេងក្នុងបន្ទប់របស់ខ្លួនលុះដល់ម៉ោងកើតហេតុស្រាប់តែមានជនសង្ស័យមួយក្រុមមានឈ្មោះម៉ៃហេងវណ្ណាឈ្មោះកាត់និងឈ្មោះកាក់និងឈ្មោះវិនកិច្ចខ្លួនបាននាំគ្នាជិះម៉ូតូម៉ាក SLR Black ចាមកឈប់នៅមុខផ្ទះកើតហេតុរួចបានយកឈើក្រាស់ធ្វើសកម្មភាពគាស់ទ្វារផ្ទះជនរងគ្រោះលួចយកម៉ូតូបានចំនួន4គ្រឿងខាងលើបន្ទាប់មកកម្លាំងល្បាតប៉ោះភ្នំពេញថ្មីបានធ្វើការល្បាតដល់ចំណុចខាងលើឃើញមានការសង្ស័យក៏បានឃាត់ខ្លួនជនសង្ស័យបានចំនួនម្នាក់ហើយក៏បានធ្វើការសាកសួរចំណែកប៉ាពួកជនសង្ស័យឈ្មោះកាក់និងវិនបានជិះម៉ូតូរត់កិច្ចខ្លួនចា៎ហើយក៏បាននាំយកនៅម៉ូតូជនរងគ្រោះចំនួន2គ្រឿងខាងលើកិច្ចខ្លួនបាត់បច្ចុប្បន្នជនសង្ស័យកំពុងឃាត់ខ្លួននៅអធិការដ្ឋាននគរបាលខណ្ឌសែនសុខដើម្បីអនុវត្តតាមនីតិវិធីបាទចឹងមិនន័យថាចោរកម្មហ្នឹងចា៎បាទចោរកម្មហ្នឹងគឺធ្វើឲ្យមនុស្សយើងឈឺក្បាលបាទសមត្ថកិច្ចឈឺក្បាលដែរព្រោះកន្លងមកថ្មីថ្មីនេះគឺមានករណីជាច្រើនដែលកំពុងតែធ្វើសកម្មភាពបាទហើយក៏ធ្វើឲ្យសង្គមយើងវិលវល់ហើយសមត្ថកិច្ចយើងក៏តាមចាប់នោះគឺមិនចេះអស់មិនចេះហើយដែរបាទហើយថ្មីថ្មីនេះទៀតបាទអាយដាមគូស្រីអាបាទនេះពេញលោកបានចេញសេចក្តីប្រកាសមួយទៀតគឺគាត់ដាក់បទបញ្ជាគឺថាធ្វើក្នុងវាក្នុងដំណាក់កាលនៃលោកដឹកនាំក្នុងនេះពេញនេះបាទក្នុងនាមលោកជា
អបាលនៃគណៈអបាលរាជធានីភ្នំពេញលោកនឹងបញ្ចប់បាទបានថាត្រូវទៅបង្ក្រាបឲ្យខាងតែបានខាងគ្រឿងញៀនបាទអឺហើយក៏សូមមកជួយខាងចោតកម្មផងដែរបាទបង្ក្រាបកាលតែបាននិយាយចំទៅបើប្រតិបត្តិការកាន់តែខ្លាំងមិនកើតឡើងកាន់តែខ្លាំងគួរតែថមថយប៉ុន្តែប្រឡងមកយើងតែតែឃើញឲ្យកាន់ណាប្រតិបត្តិការកាន់តែខ្លាំងរឿងចោតកាន់តែខ្លាំងដែរបាទកាន់តែកើតឡើង